កំឡុងភ្នំព្រែជាពីទៅថ្លាយជាអន្ត្រីជន់ប្រតិពីឲ្យភៀងបាត់ជន់ប្រតិពីឲ្យភៀងបាត់សំណាត់បំបាំងបាត់បំបែងប្រានលូតឡងខំតាមបានគុណហនុមានជន់ជាលីគុណដាវគុណលំពេងលូតចាញ់ឆេងចាញ់ស្វាពីវាបាត់ចាប់លើកលីជួយជីវីឲ្យញ៉ាំបានជួយជីវីឲ្យស្ទះបានជួនគ្រប់ប្រាមិនត្រូវផ្លេចត្រូវស្រាវជ្រាវជ្រែកគុំពុនលឹកឲ្យសាបតូនអាគុំសំអាយកចាំទុកចោតតតតក្បាច់លូនក្បាច់ក្រាប់លូនមានក្នុងក្បួនយុទ្ធសាស្ត្រខ្មែរមានក្នុងក្បួនយុទ្ធសាស្ត្រខ្មែរតំជួយខ្សែតំឲ្យពូកាយសាក់យន់មុនស្មឹកស្នែគឺសំតាយមានតំឡៃតែត្រូវកាន់សច្ចៈទៀងត្រង់ស្ាំងទើបមានន័យកុំឲ្យបរាជ័យពីព្រោះរឿងស្រីនឹងតរាព្រោះរឿងស្រីនឹងតរាស្ដីបងប្អូនថ្ងៃនេះមកខាងផ្សារណាផ្សារព្រៃបង្កងហើយបានជួបលោកពូខាងជាងស្រុកប្រាក់នឹងទទួលខ្ញុំថាជុំគោមនេះគេជួលមកស្រោបប៉ុន្តែតែមិនដឹងថារបស់សុទ្ធមិនសុទ្ធទេណាហើយខ្ញុំប្រាប់គាត់ថាជុំគោមនេះគឺវាមិនសុទ្ធទេវាឆ្អឹងគោតែគេយកមកលុញណាបណ្ដាសំណោះណាសំណោះតែយកមកស្រោបទៅអត់ដឹងដឹងទៅដឹងរបស់ខ្លែងខ្លាយរបស់គាត់ស្មានសុទ្ធចឹងឆាប់មែនស្អាតស្អប់ស្អាតកណ្ដាលកណ្ដាលរបស់វាអត់សុទ្ធស្នោះនេះណាមើលព្រមិចឆាប់អត់ស្រោបមានយើងសោពីនោះអីយើណាបាទនេះជាបទពិសោធន៍នៃរៀនថ្មីចឹងសូមបងប្អូនកុំចាញ់បោកជនមួយចំនួនក៏របស់ការខ្លាយយើងមកលក់ណាបាទមានតែប៉ុណ្្នឹងបងប្អូននេះគឺជាមិនដឹងថាជាកុំអីមែនតើមិនថាជាឆ្អឹងវាយកទៅលុញបើមិនជារបស់សពស្នប់គ្នាណាចាស់នឹងតែមិនមកណាអរគុណច្រើនបងប្អូនសូមអរគុណបងនៅស្អប់ស្អាតណាប្រាក់នេះស្តៀងមើលទៅស្តៀងអ៊ីណោះដែរណាស្តៀងអ៊ីណោះប្រាក់ស្អាតបាទសួស្តីបងប្អូនថ្ងៃនេះមកខាងផ្សារណាផ្សារព្រៃបង្កងហើយបានជួបលោកពូខាងជាងស្រុកប្រាក់នឹងទទួលខ្ញុំថាជ
ង្គមនេះគេជួលស្រោបប៉ុន្តែតែមិនដឹងថារបស់សុតមិនសុតទេណា